ហេឡូអេវរីវ៉នអែនជម្រាបសួរបងប្អូនទាំងអស់គ្នាបានមកជួបអដ្មីនសាជាថ្មីម្ដងទៀតហើយជាមួយនឹងការអាប់ដេតវីដេអូថ្មីរបស់វ៉ាងជីបូនិងសៅច័ន្ទចឹងនៅក្នុងការអាប់ដេតវីដេអូថ្មីនេះផងដែរអដ្មីននឹងអាប់ដេតស្កាមភាពនិងដំណឹងល្អមួយចំនួនរបស់យីច័ន្ទនៅក្នុងថ្ងៃនេះអូខេចឹងបងប្អូនទាំងអស់គ្នាប្រកាសជាចង់ដឹងហើយមែនទេថាតើនៅក្នុងថ្ងៃនេះអដ្មីននឹងមានព័ត៌មានអ្វីខ្លះដើម្បីចែកមេដឹកអ្ន
Sao Chanh. អូខេអញ្ចឹងបន្តពីបងប្អូនទាំងអស់គ្នាបានដឹងព័ត៌មាននិងសកម្មភាពមួយចំនួនរបស់សាយច័ន្ទរួចហើយដូច្នេះឥឡូវយើងទៅមើលការអាប់ដេតបន្ទាប់ដែលមាននិងអាប់ដេតសកម្មភាពនិងដំណឹងល្អមួយចំនួនរបស់វ៉ាងយីពូ. Thank you.
អូខេអញ្ចឹងបន្តពីបងប្អូនទាំងអស់គ្នាបានដឹងស្កាមភាពនិងដំណឹងល្អមួយចំនួនរបស់យីចាន់នៅក្នុងថ្ងៃនេះរួចហើយដូច្នេះបើសិនជាវាងជីពូនឹងសៅចាន់មានព័ត៌មានអ្វីដែលអាប់ដេតថ្មីអេដមីននឹងមកប្រាប់បងប្អូនទាំងអស់គ្នានៅវីដេអូក្រោយបន្ថែមទៀតអូខេអញ្ចឹងសម្រាប់ការអាប់ដេតវីដេអូថ្មីនៅក្នុងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូអាប់ដេតមិនពីដើមរហូតដល់
and see me next video. Bye bye everyone. ជម្រាបលាបងប្អូនទាំងអស់គ្នា.